ជម្រាបសួរយើងក្រុម One Time ថ្ងៃនេះពួកយើងមកធ្វើវីដេអូ reaction នៅបទចម្រៀងថ្មីរបស់យើងដែលមានចំណងជើងថាលេងចោលរងចាំឬក៏ The One Away ចឹងចង់ដឹងថា MV ទី2របស់ពួកយើងខុសប្លែកពី MV ទី1 Headshot របស់ពួកយើងដោយមិនខ្លះមកទស្សនា MV ទាំងអស់គ្នា Let's go Oh ជាងគេនៅក្នុង MV នឹងបើសម្រាប់ខ្ញុំចូលចិត្តស៊ីនស៊ីនកន្លែងបេះដូងអាប់អាប់ទុបអាឲ្យវាយទៅគូចេញបេះដូងអញ្ចឹងហើយនោះហ្នឹងលយអូខេមកខ្ញុំវិញចូលចិត្តស៊ីនអាមាន2ស៊ីន2ស៊ីនខ្ញុំចូលចិត្តអូ2ស៊ីនទៀតបាទស៊ីនទី1ហ្នឹងគឺវាក់ឡើងកាំដៅឡើងកាំដៅជុំគ្នាស៊ីនហ្នឹងស៊ីនទី2 like គេអរស៊ីនទី2ហ្នឹងអាស៊ីនពេលយកចំខ້ອຍហំជុំគ្នាទល់មុខគ្នាអូអានេះក៏ស្អាតហើយពេលនឹងសบายខ្លាំងហំជុំគ្នាអូសบายតែមកសម្រាប់ខ្ញុំចូលចិត្តកន្លែង background ពណ៌ក្រហមមកអានេះខ្ញុំថតទុក
ហើយអត់ទេអត់ទេហើយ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 
ាចូលចិត្តនៅស៊ីនមួយណាកុំភ្លេច comment នៅខាងក្រោមក៏ដូចជា screenshot ស៊ីនដែលអ្នកនរគ្នាចូលចិត្ត comment នៅខាងក្រោមផងដែរអូខេហើយពួកយើងមកខាងសូមតាមបទចម្រៀងលេងចောင်းចាំក៏ដូចជា Don't Want to Wait ផងដែរសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តបទមួយនេះនឹងផ្ញើគ្នាស្រឡាញ់ជូនពួកយើងឲ្យបានច្រើនច្រើនហើយពួកយើងនឹងមានអ្វីថ្មីចែកជូនទៅអ្នកនរគ្នាជាបន្តបន្តទៀតមានច្រើនទៀតអូខេអូខេតោះបាយបាយ Thank you.